បាទគ្រប់នឹងជំរាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីនេះជា highlight ការប្រកួតខ្លីៗរបស់បងប្អូនក្រុមបាល់ទាត់មកពីព្រែករត់ដែរហើយជាមួយនឹងវិទ្យាល័យប៊ុនហ៊ុនសែនពីងរាំង Lion FC ជាមួយនឹងវិទ្យាល័យប៊ុនហ៊ុនសែនពីងរាំងហើយឥឡូវយើងធ្វើការថតរូបជាមួយអ្នកមុនសិនបាល់កែបាល់ចេញពីភ្ញៀវក្រុមភ្ញៀវ Lion FC ដើរកែបាល់ចេញដែរទៅបានខ្សែការពារជួននៅខ្សែបំរើតែបំរើងាកឆ្វេងងាកស្ដាំផ្ទះបន្តដល់បំរើប្រយុទ្ធសលឹងមើលឆ្វេងស្ដាំទម្លាក់ទៅខាងក្រោមវិញឲ្យខ្សែការពារជូនមកការពារស្លាប់ខាងឆ្វេងកើសមួយតែទម្លាក់មកខ្សែបំរើស្លាប់ខាងឆ្វេងកាត់បាល់បានវិញអត់អីទេលូកពីក្រោយមួយកាត់បាល់បានកັບបាល់មួយបាទកັບសលឹងមើលគ្នាចាក់បាល់ទៅមិនបានល្អទេកាត់បានខ្សែការពារបាទបាល់ដាច់អស់មកហើយមួយស្មើជាមួយខ្សែការពារកັບ1កັບ2ឈុំមកចុងប៊ូអ្នកចាំទីជួយបានដាច់ចេញទៅខ្សែការពារបាល់មិនទាន់ទៅណាឆ្ងាយទេនៅមុខទីដដែលបាទខ្សែការពារបញ្ជូនឡើងទៅលើបន្តអតិអតបនៅមុខទីដដែលទេបាទបាល់ជ្រុងអ្នកចាំទីជួយបានដាច់មួយដាក់លបឿនមួយស្មើពាំងមួយស្មើបាទបាល់ពិន័យបាទដឹងពិន័យអីទេបាទដាក់មួយជើងខ្សែការពារតែត្រឡប់មកវិញឆក់បាល់បានបាទបាទចូលដល់តង់ទី2កែបាល់ចេញពីក្រុមចាស់ផ្ទះវិញម្ដងបាទកែបាល់ចេញបាទកំពុងឲ្យលេងយើងមើលពីលើវិញម្ដងដោយដ្រូនបាទកັບ1កັບ2ស្លឹងមើលគ្នាគ្នាបាទអ្នកទស្សនាប្រហែលជាជិត500នាក់បាទមើលតែសំឡេងហូរគាំទ្រគូស្គរគាំទ្រទៅដឹងហ្នឹងបងប្អូនបាទប្រាច់ជើងឡើងទៅខាងលើវិញទប់បាល់មិនបានល្អទេបាទចេញទៅខាងក្រៅបាទបោះទូដោយក្រុមម្ចាស់ផ្ទះចកោះជើងមួយដាក់ចូលមកខាងក្នុងបោះជើងមិនបានល្អទេបានតែខ្សែវិជុតគេបោះបាល់កាត់ទៅខាងមុខល្អមែនទែនទៅហើយអត់ទេដល់ដៃអ្នកចាំទីបាទហើយបាទអ្នកចាំទីដាក់មួយជើងមកក្បែរដ្រូនបាទប្រផិតប្រផិតដ្រូនបាទថយមួយដាច់ទៅវិញដល់ដៃអ្នកចាំទីម្ដងទៀតអត់ចាប់ទេសានេះគឺផ្ដាច់ឡើងតែម្ដងទៅបាល់មួយខ្សែការពារស្លឹងមើលគ្នាគ្នាតេងទៅហើយកັບមួយជូនបាល់ចូលមកខាងក្នុងវិញតេងមួយទៀតកັບមួយទៀតបោះបន្តបានល្អមែនទែនឆ្កឹះបានល្អមែនទែនទៅហើយទៅឲ្យលោតតែមួយបានល្អមែនទែនខ្សែប្រយុទ្ធនេះប៉ាំងខ្ញោចប៉ាំងខ្ញោចបាទបាទបាល់ដឹកដល់ខាងដើបាទបន្តលេងបន្តទៀតចង់មកហើយនាទីចង់មកបោះបាល់ស៊ូមួយបានល្អមែនទែនកັບមួយសន្លឹងមើលគ្នាបញ្ជូនតម្លាក់ឲ្យខ្សែប្រយុទ្ធវិញតេងចូលមកហើយកັບឆ្វេងមួយល្អមែនទែនទាត់មួយជើងបាទចេញទៅខាងក្រៅបាត់ទៅហើយសូមអរគុណអ្នកនរគ្នាសម្រាប់ការទស្សនាវីដេអូជួបគ្នានៅវីដេអូក្រោយបាយបាយ។